ឡើងឡើងឡូឡូនឹងស្រោចឡូវិញអានឹងស្រោចឡូវិញជឿដែរអឺបាយដល់ពោះហ្នឹងស្រោចចុះដល់ប៉ែមផងបងក៏បាយផងបាយដល់កហ្នឹងស្រោចយ៉ាំពោះច្រើនពេក Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.